ជំនឿសួរខ្ញុំបាទឈ្មោះអរុនសប្តាហ៍នេះនៅក្នុងខេត្តសៀមរាបនៅពេលដំណេកខ្ញុំចូលចិត្តទៅកន្លែងទេសចរថ្មីថ្មីដើម្បីថតរូបឬក៏វីដេអូដើម្បីផ្សព្វផ្សាយពីតំបន់ទាំងអស់ហ្នឹងសម្រាប់ការថតរូបផ្សព្វផ្សាយពីទេសចរដែលសំខាន់សម្រាប់ដែលខ្ញុំចូលចិត្តមានដូចជាទី1ថតទៅលើប្រាង្គប្រាសាទបុរាណដែលមាននៅក្នុងប្រទេសកម្ពុជាយើងតាក់ទងទៅនឹងបណ្ដាទេសចរបែបធម្មជាតិទីបនធំធំដែលមាននៅក្នុងប្រទេសយើងបែរនឹងការប្រពៃធីរបស់ប្រជាជននៅតាមភូមិស្រុកនីមួយៗដែលយើងបានដឹកការផ្សព្វផ្សាយគឺវាមានសារៈសំខាន់មែនទែនពេលឥឡូវនេះតាក់ទាញភ្ញៀវគាត់បានឃើញនឹងចង់មកលេងជំរាបសួរបងប្អូនរាល់គ្នាស្វាគមន៍មកកាន់កម្មវិធីទេសចរផ្សារភ្ជាប់ទឹកដីថ្ងៃនេះពួកយើងមានភ្ញៀវកិត្តិយសដ៏ពិសេសមួយហើយបងប្អូនប្រហែលជាស្គាល់គាត់ដែរហើយអញ្ចឹងតោះយើងចូលទៅជួបគាត់ទាំងអស់គ្នាជំរាបសួរបងជំរាបសួរលីសុខសប្បាយបងសុខសប្បាយធម្មតាចុះលីមិនដែរបាទខ្ញុំសុខសប្បាយដូចគ្នាបាទអូខេអញ្ចឹងជាដំបូងចង់ឲ្យបងណែនាំខ្លួនទៅដល់ទស្សនិកជនយើងផងដែរឲ្យបានស្គាល់ពីបងអូខេបាទជំរាបសួរទស្សនិកជនទាំងអស់គ្នាខ្ញុំបាទឈ្មោះអរុនសប្តាហ៍នេះនៅក្នុងខេត្តសៀមរាបខ្ញុំជាបុគ្គលិកដែលធ្វើការក្នុងក្រុមហ៊ុនឯកជនហើយនៅពេលដំណេកខ្ញុំចូលចិត្តទៅកន្លែងទេសចរថ្មីថ្មីដើម្បីថតរូបឬក៏វីដេអូដើម្បីផ្សព្វផ្សាយពីតំបន់ទាំងអស់ហ្នឹងបាទបាទអូខេអញ្ចឹងដូចបងប្អូនទាំងអស់គ្នាបានស្ដាប់ឮហើយថាបងអរុនជាអ្នកថតរូបផ្សព្វផ្សាយទេសចរនៅក្នុងស្រុកយើងផងដែរអញ្ចឹងឃើញថាសន្ទុះនៃការគ្រប់គ្រងមានច្រើនមែនទែនដូចជានៅក្នុង platform ផ្សេងៗណាបាទអ្នកទាំងអស់គ្នាដូចបានដឹងមកអញ្ចឹងបងអរុនគឺជាអ្នកថតរូបទេសចរបាទអញ្ចឹងពីដើមមកបងរស់នៅណាដែរស្រុកកំណើតនិយាយទៅខ្ញុំកើតនៅរាជធានីភ្នំពេញបាទតបមកនៅពេលដែលខ្ញុំរៀនដល់ថ្នាក់ទី11ខ្ញុំកដោផ្ទះពីពេញនៅសៀមរាបបាទហើយចុះការផ្លាស់ប្ដូរនេះកតាអ្វីដែរទើបឲ្យបងផ្លាស់ប្ដូរពីភ្នំពេញមកដូចតែគ្រួសារគាត់ផ្លាស់ប្ដូរផ្ទះពីនោះមកនៅនេះអូហើយណាមួយយើងអត់ចង់ទៅរស់នៅនៅនោះវិញដោយសារតែយើងស្រឡាញ់ទឹកដីខេត្តសៀមរាបបាទតែសៀមរាបជាទឹកដីមួយដែលសម្បូរទៅដោយប្រាសាទបុរាណមានទាំងកន្លែងដើរលេងបែបធម្មជាតិអញ្ចឹងពេលយើងធ្វើការឬក៏មានអារម្មណ៍ថាយើងរៀនសូត្រច្រើនមានអារម្មណ៍ធុញថប់ចង់ទៅពធុអារម្មណ៍អីអាចជិះលេងនៅសៀមរាបចឹងចិត្ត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 ស្រួលបាទស្រួលអូខេអញ្ចឹងបានន័យថាស្រឡាញ់ទឹកដីខេត្តសៀមរាបស្រឡាញ់ទឹកដីខេត្តសៀមរាបបាទហើយក៏យើងផ្លាស់ប្ដូរមកដល់នៅនេះរហូតដល់សប្ដាហ៍នេះតែបាទអញ្ចឹងយើងបាយត្រឡប់មកការថតរូបរបស់បងវិញតើបងចាប់ផ្ដើមក្នុងវិស័យថតរូបនេះតាំងពីពេលណាមកដែរបងបាទនិយាយពីតកតូននឹងការថតរូបនេះតើបងនៅពេលដែលខ្ញុំរៀនចប់វិទ្យាល័យប្រហែលជាឆ្នាំ2012បាទចូលដល់ឆ្នាំ2013ខ្ញុំក៏ចាប់ផ្ដើមចូលសាកលវិទ្យាល័យអីចឹងទៅអញ្ចឹងនៅពេលនោះគឺមាន workshop មួយដែលគេនិយាយអំពីតកតជាមួយនឹងការថតរូបតកតនឹងមួយនឹងប្រធានបទផ្សេងផ្សេងជាច្រើនទៀតបាទអញ្ចឹងខ្ញុំឃើញប្រធានបទមួយដែលតកតនឹងការថតរូបហ្នឹងវាគួរឲ្យចាប់អារម្មណ៍ក៏យើងចូលទៅក្នុងអាចថាសិក្ខាសាលាហ្នឹងបាទបន្ទាប់មកក៏យើងមាន account Facebook ដោយបងបងរៀនច្បងពីមុនពីមុនដែលគាត់ធ្លាប់ថតរូបតាក់ទងទេសភាពកន្លែងដាក់លេងអីច្រើនអញ្ចឹងណាអញ្ចឹងក៏យើងតាមដានពួកគាត់ហើយក្នុងចំណោមនោះមានដូចជាបងស៊ុងម៉ាឌីបាទបាទកាលនោះគាត់អាសាថតរូបតាក់ទងនឹងតំបន់ទេសចរបាទនៅក្នុងប្រទេសកម្ពុជាយើងបាទអញ្ចឹងក៏យើងតាមដានគាត់ចុចមើលគាត់មើលរូបរបស់គាត់អីចឹងទៅយើងចាប់ដើមស្រឡាញ់បាទតែយើងអត់ទាន់កាន់តែស្រឡាញ់ខ្លាំងតែចិត្តព្រោះយើងធ្លាប់មានក្តីសម័យថាយើងចង់ទៅឲ្យដល់តំបន់ហ្នឹងដើម្បីថតអីចឹងណាបាទព្រោះឯងឃើញគាត់ថតចឹងទៅវាហៅថាជួយផ្សព្វផ្សាយពីតំបន់ហ្នឹងឲ្យយើងស្គាល់ព្រោះឯងយើងកាលមុនយើងអត់ដឹងអត់សូវបានមានព័ត៌មានតកតននឹងតំបន់ទេសចរទាំងអស់ហ្នឹងចឹងទៅពេលឲ្យឃើញរូបថតរបស់គាត់ធ្វើឲ្យយើងចង់ទៅលេងតំបន់ហ្នឹងដូចគាត់ដែរបាទចឹងហើយព្រោះឯងឃើញគាត់ថតមកស្អាតស្អាតអញ្ចឹងហើយមួយទៀតគឺហៅថាបងគឹមសវណ្ណាក៏គាត់សម្បូររឹកថតតកតនឹងបានទេសចរច្រើនបាទបាទអញ្ចឹងយើងអាសាតាមដានគាត់មើលគាត់អីចឹងទៅបាទតែកាលនោះអត់ធ្លាប់បានជួបគាត់ទេដោយសារតែហេតុថាកាលនោះគាត់នៅភ្នំពេញហើយយើងនៅសៀមរាបបាទបាទតែយើងអាសាតាមដានមើលគាត់ទៅក៏យើងចាប់ចិត្តស្រឡាញ់បាទហើយក៏ធ្វើឲ្យយើងមានអារម្មណ៍ថាយេចូលចិត្តការងារហ្នឹងយើងក៏ចាប់ផ្ដើមថតរូបរហូតដល់សប្ដាហ៍ថ្ងៃហ្នឹងទៅអូខេបាទសំសួរមួយទៀតបងចេះសម្រាប់មេតិការដែលបងបានផលិតតើមេតិការអ្វីទៅដែល
តាក់ទាញបានន័យថាសន្ទុះនៃការគ្រប់គ្រងខ្លាំងហ្នឹងបងអឺសម្រាប់មេតិកាដែលខ្ញុំផលិតគឺចែកជា2ទី1គឺយើងបង្ហោះនៅលើ Facebook Page មួយទៀតគឺយើងនឹងបង្ហោះក្នុង Instagram សម្រាប់ Facebook Page យើងផ្ដោតទៅលើអ្នកតាមដានដែលជាអ្នកដែលរស់នៅក្នុងប្រទេសកម្ពុជាយើងអញ្ចឹងមេតិកាទាំងអស់នោះគឺពិចារណាតាក់ទងទៅនឹងប្រាសាទបុរាណតាក់ទងទៅនឹងតំបន់ដើរលេងស្អាតស្អាតថ្មីថ្មីដែលទៅនឹងបើកឬក៏ពិធីបុណ្យផ្សេងផ្សេងដែលមាននៅក្នុងខេត្តសៀមរាបឬក៏ក្រៅពីខេត្តសៀមរាបយើងបើយើងនិយាយពីរឿងបុណ្យទានណាថាបុណ្យជាធំធំគឺខ្ញុំដឹងហើយនឹងធ្លាប់ស្គាល់ហើយឧទាហរណ៍ដូចបុណ្យចូលឆ្នាំខ្មែរឬក៏បុណ្យអុំទូកបុណ្យអីធំធំណាបុណ្យជាតិហ្មងអញ្ចឹងយើងធ្លាប់ស្គាល់ហើយតែខ្ញុំចង់សួរបងពាក់ព័ន្ធជាមួយនឹងរឿងបុណ្យនៅក្នុងមូលដ្ឋានវិញបុណ្យប្រពៃណីដែលប្រជាជនគាត់ជឿមកតគ្នាដល់បច្ចុប្បន្នណាបងធ្លាប់ឃើញបុណ្យណាខ្លះដែលបងគិតថាក្នុងអារម្មណ៍ថាប្លែកហើយដែលមនុស្សទូទៅអត់សូវដឹងពីរឿងហ្នឹងបងសម្រាប់បុណ្យដែលគិតថាប្លែកហើយអត់សូវមានអ្នកចាប់អារម្មណ៍កាលពីមុនគឺទីមួយគឺបុណ្យឡើងមាសឡើងមាសប្រជាជននៅក្នុងខាងវត្តអធ្វាបាទវត្តអធ្វាដែលគាត់នៅខាងភ្នំក្រោមយើងហ្នឹងហើយនៅខាងភ្នំក្រោមដែលគាត់ប្រារព្ធពិធីនេះជារៀងរាល់ឆ្នាំតាំងពីបុរាណកាលមកអញ្ចឹងពិធីបុណ្យហ្នឹងគឺឲ្យតែថ្ងៃ3កើតខែមិញគឺគាត់មានរៀបចំពិធីឡើងមាសហ្នឹងហើយប្រជាជននៅក្នុងភូមិហ្នឹងគឺគាត់នឹងប្រមូលគ្នាដើម្បីរៀបចំជាសំណែនឬក៏ពិធីចូលរូបលេងភ្លេងអីចឹងចឹងដើម្បីលេងផ្សាយអីចឹងទៅហ្នឹងហើយហ្នឹងហើយដើម្បីបួងសួងសុំសេចក្តីសុខហើយពិធីមួយទៀតគឺពិធីចាប់ត្រីនៅខាងស្រុកប្រាសាទបាគងបាទដែលខ្ញុំទៅតែបានដឹងដែរដោយសារតែមានប្រជាជនឬក៏មាន Facebook Page តាក់ទងនឹងបុណ្យហ្នឹងដែលគេផ្សព្វផ្សាយពីមុនបាទអញ្ចឹងយើងក៏ទៅចូលរួមដើម្បីធ្វើការផ្ដិតយករូបភាពក៏ដូចជាវីដេអូដើម្បីទុកជាឯកសារនិងផ្សព្វផ្សាយបន្តដើម្បីឲ្យប្រជាជនគាត់បានដឹងនឹងឆ្នាំក្រោយគាត់នឹងមកចូលរួមដែរបាទហ្នឹងហើយឃើញថាឆ្នាំនេះមានអ្នកចូលរួមច្រើនណាបងហ្នឹងហើយឆ្នាំនេះដោយសារតែមានការផ្សព្វផ្សាយច្រើនអញ្ចឹងមានអ្នកដែលគាត់មកពីភ្នំពេញក៏មានដែរដើម្បីមកចូលរួមមើលទស្សនាមករងចាំហ្មងក្រោកមកតាំងពីព្រលឹមហោពីព្រលឹមបាទបាទអញ្ចឹងសម្រាប់ព្រឹត្តិការណ៍សមរិទ្ធិថ្មីថ្មីនេះបងបានទៅចូលរួមផ្ដិតយករូបភាពស្អាតស្អាតអ្វីខ្លះបងយល់ទេសម្រាប់ព្រឹត្តិការណ៍នេះគឺខ្ញុំក៏បានទៅចូលរួមដែរបាទយល់ទេទៅចូលរួមតាំងពីថ្ងៃទី20ដល់23បាទបាទយល់ទេយើងសង្កេតឃើញថាពីមួយឆ្នាំទៅមួយឆ្នាំអ្នកមកចូលរួមកាន់តែមានការកើនឡើងខ្លាំងព្រោះខ្ញុំធ្លាប់មកចូលរួមច្រើនឆ្នាំដែរអញ្ចឹងយើងសង្កេតឃើញនៅពេលដែលមានការផ្សព្វផ្សាយច្រើនគឺធ្វើឲ្យថាតេទៀងអ្នកដែលគាត់មកទស្សនាព្រឹត្តិការណ៍ទាំងអស់ហ្នឹងកាន់តែច្រើនបាទពីមួយឆ្នាំទៅមួយឆ្នាំគឺកើនឡើងបាទបាទស្ទើរតែរកកន្លែងដែលយើងឈរមើលអត់បានបាទមនុស្សច្រើនខ្លាំងមែនបងប្អូនមកទស្សនាច្រើនមែនតើបាទបើប្រៀបធៀបជាមួយការពីមុនដែលមិនសូវមានការផ្សព្វផ្សាយបាទអញ្ចឹងសុំសួរបងឯងមួយទៀតថាតើសារៈសំខាន់នៃការថតរូបទេសចរបងមានសារៈសំខាន់អ្វីខ្លះដែរចុះទៅគឺបើតាមកំណត់ខ្ញុំការថតរូបយើងឆ្លាញ់វិស័យថតរូបឬក៏ការថតរូបផ្សព្វផ្សាយទាក់ទងនឹងតំបន់ទេសចរអីទាំងអស់ហ្នឹងគឺខ្ញុំគិតថាវានឹងផ្ដល់សារៈសំខាន់ទៅដល់ទី1គឺជួយផ្សព្វផ្សាយពីប្រទេសកម្ពុជាយើងឲ្យប្រជាជននៅក្នុងប្រទេសបានស្គាល់ហើយក៏ដូចជាប្រជាជនដែលនៅក្រៅប្រទេសឲ្យគាត់បានស្គាល់ពីតំបន់ស្អាតស្អាតបាទក្នុងប្រទេសកម្ពុជាយើងគោលបំណងទី1គឺការផ្សព្វផ្សាយបាទតាក់ទងតំបន់ស្អាតស្អាតទាំងអស់ហ្នឹងព្រោះអីដោយសារតែប្រទេសយើងសម្បូរកន្លែងដើរលេងច្រើនណាស់ប៉ុន្តែការផ្សព្វផ្សាយយើងនៅមានកម្រិតអញ្ចឹងយើងនឹងព្យាយាមផ្សព្វផ្សាយឲ្យគេបានស្គាល់ហើយទី2គឺយើងចង់ផ្សព្វផ្សាយតាក់ទងទៅនឹងអាចថាការរស់នៅរបស់ប្រជាជននៅក្នុងតំបន់ហ្នឹងបាទព្រោះនៅពេលដែលការផ្សព្វផ្សាយនឹងបានទៅដល់មានអ្នកទស្សនាបានច្រើនគឺនឹងមានភ្ញៀវទៅលេងបាទអញ្ចឹងវាអាចជួយដល់ជីវភាពរបស់ប្រជាជននៅក្នុងតំបន់ហ្នឹងអូខេអញ្ចឹងទី1គឺការផ្សព្វផ្សាយទី2គឺអាចថាជាការជួយទៅដល់ជីវភាពរបស់ប្រជាជនតាមរយៈការមានភ្ញៀវទេសចរទៅទស្សនាតំបន់របស់គាត់បាទព្រោះជាធម្មតានៅពេលដែលមានភ្ញៀវទេសចរទៅគាត់តែងតែធ្វើការចំណាយទៅការចំណាយការធ្វើដំណើរឬក៏ការហូបចុកអីផ្សេងផ្សេងបាទចឹងតែពេលដែលមានភ្ញៀវទេសចរទៅលេងគាត់នឹងបានចំណូលបាទចឹងគាត់នឹងព្យាយាមថែរក្សាភូមិស្រុកឬក៏តំបន់ទាំងអស់ហ្នឹងឲ្យកាន់តែស្អាតបាទអូខេចឹងហ្នឹងឯងបងចឹងស្រ័យហ្នឹងគឺសំខាន់មែនតើបាទចឹងយើងសង្កេតឃើញថាឥឡូវតាមតំបន់ទេសចរមួយពេលខ្លះគាត់អាចថាមានជាផ្ទះស្នាក់
បាទដើម្បីឲ្យភ្ញៀវទៅលេងទៅគាត់អាចស្នាក់នៅហើយគាត់បានឃើញពីការរស់នៅរបស់ប្រជាជនហ្នឹងគឺភាគច្រើនគឺបរទេសគាត់ចូលចិត្តព្រោះអីគាត់មកលេងស្រុកយើងគាត់ចង់មិនត្រឹមតែចង់ឃើញពីទេសភាពស្អាតស្អាតនៅក្នុងតំបន់ហ្នឹងឯងមួយទៀតគឺគាត់ចង់ឃើញពីការរស់នៅរបស់ប្រជាជននៅក្នុងតំបន់ហ្នឹងដូចជានៅខាងកំពង់ភ្លុកឬក៏កំពង់ខ្វែងអីគាត់គាត់មានរៀបចំជាផ្ទះស្នាក់បាទដើម្បីឲ្យភ្ញៀវជាតិនិងអន្តរជាតិក៏អាចស្នាក់នៅបានហើយនឹងបានឃើញពីការរស់នៅរបស់គាត់ដូចជាពេលព្រឹកគាត់ធ្វើអីពេលថ្ងៃគាត់ធ្វើអីពេលយប់គាត់ធ្វើអីហើយប្រជាជនតំបន់ហ្នឹងគាត់រកទទួលទានឬក៏ប្រកបរបរអីខ្លះខ្លះចឹងទៅហ្នឹងហើយចឹងគឺគាត់នៅពេលគាត់មកលេងស្រុកយើងគេគាត់ឃើញលើសពីអតិសភាពស្អាតហ្នឹងគឺគាត់បានស្វែងយល់ពីការរស់នៅរបស់ប្រជាជនចឹងយើងជាជនជាតិខ្មែរក៏យើងអាចទៅរស់នៅជាមួយពួកគាត់ហូបបាយហូបទឹកពាក្យសារនិយាយគ្នាមួយជាជនតំបន់ហ្នឹងដើម្បីរៀនសូត្របានកាន់តែច្រើនពីពួកគាត់ណែបងហ្នឹងហើយវាជាសារៈសំខាន់មែនទែនហ្នឹងហើយតែដូចបងលើកឡើងវិញថាខ្មែរយើងក៏អាចស្វែងយល់បានឧទាហរណ៍អ្នកនៅទីក្រុងខ្លះគាត់អត់ដឹងទេថាអ្នកនៅតាលេរស់នៅបែបណាបាទហ្នឹងហើយខែទឹកឡើងគាត់រស់នៅរបៀបម៉េចខែទឹកស្រករស់នៅរបៀបម៉េចបាទបាទព្រោះថាមករយៈមុននេះខ្ញុំបានទៅខាងទន្លេដែរគឺទៅខាងព្រែកតលព្រែកតលអញ្ចឹងគាត់នៅពេលដែលគាត់រស់នៅលើទឹកហ្នឹងគឺគាត់មានបដោះកូនប្រទេសអូកូនស្បៃឲ្យហើយរួចជាការស្រេចព្រោះគាត់ដឹងគាត់បានស្មានថាតិចទៀតក្នុងរយៈពេលមួយខែទៀតគឺកន្លែងដែលគាត់រស់ហ្នឹងគឺទឹកស្រោហើយអញ្ចឹងកោកតែគាត់កលលើដីគាត់ចាប់ផ្ដើមដាំហ្នឹងតែម្ដងអញ្ចឹងខ្ញុំឆ្ងល់ខ្ញុំឃើញនៅហ្នឹងគាត់បដោះគុណប្រទេសហើយច្រើនមែនតើខ្ញុំឃើញនៅគេហៅថាបែហើយបែនៅលើទឹកគេហៅបែដំណាំឬក៏ផៃជីនៅនោះហៅអញ្ចឹងខ្ញុំឃើញកូនប្រទេសហ្នឹងច្រើនមែនតើហើយខ្ញុំទៅសួរគាត់ចុះបើយើងជិះទៅយើងមិនឃើញកដាលទឹកហើយតើយើងឃើញគាត់បដោះគុណហ្នឹងច្រើនគាត់យើងឆ្ងល់ថាគាត់យកទៅដាំនៅណាដល់ពេលអញ្ចឹងគាត់បានត្រាប់យើងថាខាងមុខទៀតទឹកនេះនឹងស្រោឲ្យតាមរដូវកាលអញ្ចឹងគាត់នៅនឹងដីវិញទៅគាត់ប្រកបរបរធ្វើចម្ការដាំប្រទេសដាំអីលក់អញ្ចឹងទៅប្លែកមែនទែនប្លែកហើយមិនតែប៉ុណ្ណោះគាត់ក៏អាចដាំដំណាំនៅលើបែរបស់គាត់នៅលើផៃជីហ្នឹងក៏បានដែរបាទគាត់យកឬកប៉ោកយកអីមកដាក់លាយជាមួយដីមួយអីដាក់នៅបណ្ដាយទឹកដូចផ្ទះគាត់ហ្នឹងនៅជាប់ផ្ទះហ្នឹងតាមដំណាំហ្នឹងប្រជាជននៅតំបន់នីមួយៗការរស់នៅរបស់គាត់គឺមានលក្ខណៈអាចថាខុសគ្នាពីតំបន់មួយទៅតំបន់មួយបាទបាទគួរតែស្វែងយល់ពីរឿងរបស់ហ្នឹងឲ្យបានច្បាស់បាទបាទអញ្ចឹងនៅពេលដែលយើងទៅដល់តំបន់ហ្នឹងយើងអាចថាមើលឃើញទេសភាពស្អាតហើយយើងអាចស្វែងយល់ពីការរស់នៅរបស់គាត់បាទបន្ថែមទៅលើនឹងទៀតធ្វើឲ្យអាការធ្វើដំណើរកំសាន្តរបស់យើងវាកាន់តែមានហៅថាមានអត្ថន័យវាអាចយល់ដឹងបានកាន់តែច្រើនបាទបាទត្រូវបងត្រូវចុះសម្រាប់ផែនការបន្តទៅខាងមុខទៀតហ៎បងតើបងគិតថាបងនឹងវិវត្តការថតរូបរបស់បងទៅជាយ៉ាងណាទៀតបងដោយសារតែខ្ញុំរាល់ថ្ងៃខ្ញុំក៏មានការងារជាបុគ្គលិកនៅក្រុមហ៊ុនឯកជនអញ្ចឹងទៅអញ្ចឹងយើងនឹងឆ្លៀតពេលទំនេរដើម្បីធ្វើការដូចជាថ្ងៃសៅរ៍អាទិត្យឬក៏ថ្ងៃឈប់សម្រាកទៅយើងឆ្លៀតដើរទៅថតតាមតំបន់ណាមួយដែលយើងមានពេលអញ្ចឹងទៅអញ្ចឹងនៅពេលអនាគតអាចថាខ្ញុំនឹងព្យាយាមធ្វើការថតដិតយករូបភាពទាំងអស់ហ្នឹងទុកជាឯកសារហើយនៅពេលដែលយើងមានរូបភាពទាំងអស់ហ្នឹងតាមតំបន់នីមួយៗច្រើនហើយមានសកម្មភាពផ្សេងផ្សេងដូចជាបុណ្យឬក៏ការរស់នៅរបស់ប្រជាជនហើយយើងអាចថាមានជាការតាំងពិព័រណ៍រូបភាពទាំងអស់ហ្នឹងព្រោះអីក៏ការរស់នៅពីសម័យកាលមួយទៅសម័យកាលមួយដូចជា10ឆ្នាំមុន10ឆ្នាំឥឡូវឬក៏10ឆ្នាំបន្ទាប់គឺវាមានការប្រែប្រួលដូចជាការរស់នៅរបស់ប្រជាជនឬក៏ការសាងសង់ទីលំនៅឋានអញ្ចឹងអញ្ចឹងគម្រោងទៅអនាគតឬក៏អាចថា20ឬក៏30ឆ្នាំទៀតយើងអាចយករូបថតទាំងអស់ហ្នឹងដែលយើងថតហ្នឹងបាទប្រកាសជាពិព័រណ៍មួយដើម្បីឲ្យអ្នកទស្សនាបានចូលមើលពីអាភាពខុសប្លែកគ្នាតាំងពីមុនរហូតដល់ឥឡូវមកចាំអញ្ចឹងយើងអាចថាមានកម្រងធ្វើជាពិព័រណ៍ឬក៏ការដាក់តាំងបង្ហាញរូបភាពណាមួយដែលយើងខិតខំផលិតចំណាយពេលផលិតហើយណាមួយក៏យើងចង់ទុកជាឯកសារឲ្យអ្នកដែលគាត់កើតមកចំណានក្រោយក្រោយគាត់បានឃើញពីតំបន់របស់គាត់បានតំបន់របស់គាត់កាលពី20ឬក៏30ឆ្នាំមុនគឺមានលក្ខណៈបែបណាឬក៏មានព្រឹត្តិការណ៍បែបណាកើតឡើងខ្លះអីចឹងណាដូចជាអង្គរសង្គ្រាមអីចឹងទៅអញ្ចឹងនៅពេលដែលអញ្ចឹងគាត់អាច
មានរូបភាពទាំងអស់ហ្នឹងបីធ្វើជាឯកសារខាង Instagram channel នេះគេមានរៀបចំមួយខ្លះបន្ទលេនៅសៀមរាបគេរៀបចំមួយខ្លះបាទអីចឹងទៅហ្នឹងហើយគឺយើងអាចថាទុកជាឯកសារដើម្បីប្រើប្រាស់នៅថ្ងៃអនាគតមានទៅដើម្បីដាក់បង្ហាញឲ្យជាជនគាត់បានឃើញបានស្គាល់បាទបាទអញ្ចឹងជាចុងក្រោយតើបងមានសំណុំពរក៏ដូចជាសារផ្ដាំផ្ញើអីខ្លះទៅទស្សនិកជនដែលកំពុងទស្សនាអាចថាជាការសំណុំពរបើសិនជាតាមភូមិស្រុកនីមួយនីមួយគាត់មានអ្នកដែលគាត់ចូលចិត្តថតរូបឬក៏ថតវីដេអូបង្កើតមាតិកាអីចឹងទៅបាទគាត់អាចធ្វើការផ្សព្វផ្សាយពីតំបន់របស់គាត់ភូមិស្រុករបស់គាត់បាទដើម្បីអាចថាជាការផ្សព្វផ្សាយពីប្រពៃណីក៏ដូចជាពីទេសភាពស្អាតស្អាតនៅក្នុងភូមិស្រុករបស់គាត់ហើយយើទៅគ្មានអ្នកណាគេដឹងពីតំបន់របស់គាត់ជាងអ្នកដែលគាត់រស់នៅក្នុងតំបន់ហ្នឹងត្រូវបងត្រូវហ្នឹងហើយអញ្ចឹងគាត់អាចដឹងថាភូមិឬក៏ស្រុករបស់គាត់ហ្នឹងខែណាស្អាតខែណាមានពិធីបុណ្យអីដែលតាក់ទងជាមួយនឹងប្រពៃណីតាំងពីបរមបុរាណមកអញ្ចឹងនៅពេលដែលគាត់អាចថាថតផ្សព្វផ្សាយទៅមានអាចថាតាក់ទាញភ្ញៀវមកលេងតំបន់ហ្នឹងកាន់តែច្រើនបាទអញ្ចឹងក៏អាចថាសំណងពរឲ្យគាត់ប្រើប្រាស់រូបភាពមុននឹងបង្ហោះទៅលើបណ្ដាញសង្គមហ្នឹងគឺគាត់ធ្វើការពិនិត្យមើលឲ្យបានគ្រប់ជ្រុងជ្រោយនិងប្រើប្រាស់រូបភាពទាំងអស់ហ្នឹងប្រកបដោយក្រមសីលធម៌បាទបាទហ្នឹងអញ្ចឹងហើយនៅពេលដែលប្រសេតទៅនឹងព័ត៌មានផ្សេងៗក៏គាត់អាចជួយបញ្ជាក់ទីតាំងពេលវេលាឲ្យបានច្បាស់លាស់ដើម្បីឲ្យអ្នកដែលគាត់ចង់ទៅមើលកម្មវិធីហ្នឹងក៏អាចអញ្ជើញទៅបានទៅបានព្រៃមិត្តទាំងអស់គ្នានៅពេលនេះកម្មវិធីទេសចរផ្សព្វផ្សាយទឹកដីរបស់ពួកយើងក៏បានឈានចូលមកដល់ទីបញ្ចប់ហើយអរគុណបងរុនខ្លាំងមែនទែនសម្រាប់ការចំណាយពេលវេលាដ៏មានតម្លៃដើម្បីចូលរួមកម្មវិធីរបស់ពួកយើងហើយម្យ៉ាងវិញទៀតក៏អរគុណដល់បងប្អូនដែលបានទស្សនាវីដេអូមួយនេះតាំងពីដើមរហូតដល់ចប់ពួកយើងនឹងជួបគ្នាទៀតនៅសប្តាហ៍ក្រោយ